លោកម៉ៅអយុធរដ្ឋលេខាធិការក្រសួងព័ត៌មានវិជ្ជមានកូវីដ19លោកម៉ៅអយុធរដ្ឋលេខាធិការក្រសួងព័ត៌មានដែលមានអាយុ77ឆ្នាំរស់នៅភូមិ7សង្កាត់បឹងរៀងខណ្ឌដូនពេញពិតជាបានឆ្លងកូវីដ19ពិតមែនហើយបានចូលសម្រាកនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកាលពីថ្ងៃទី5ខែមេសាឆ្នាំ2021កន្លងទៅអាជ្ញាធរនិងមន្ត្រីសុខាភិបាលសូមអពាវនាវដល់អ្នកដែលបានប៉ះពាល់ដោយផ្ទាល់និងដល់ប្រយោលជាមួយលោកម៉ៅអយុធសូមទៅយកសំណាក់ដើម្បីស្វែងរកជំងឺកូវីដ19គូបញ្ជាក់ផងដែរថាលោកម៉ៅអយុធត្រូវបានគេស្គាល់ថាលោកជាត្រីចន់ខ្ពស់ម្នាក់និងជាផលិតករភាពយន្តដ៏ល្បីល្បាញមួយក្នុងចំណោមផលិតករជើងខ្លាំងដទៃទៀតដោយមានស្នាដៃជាច្រើនក្នុងវិស័យសិល្បៈខ្មែរក្នុងនោះមានស្នាដៃផលិតខ្សែភាពយន្តខ្សែវីដេអូចម្រៀងកាយវិការកំណាព្យប្រលោមលោកជាដើមខ្សែភាពយន្តដ៏ល្បីដែលជាស្នាដៃរបស់លោកនិងមានភាពល្បីល្បាញនោះគឺរឿងនិសាក្រពើកាលពីអំឡុងឆ្នាំ2003និងរឿងលួងព្រះស្ដេចកនកាលពីឆ្នាំ2016កន្លងទៅដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី Save ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV 9 HD លោកអ្នកនឹងឃើញ CTV 9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ